ស្នងការបញ្ជាក់ថាអ្នកបើកបរពេលមកដល់ភ្លើងស្តុបពណ៌លឿងកង់មុខឆ្លងផុតគំនូសពណ៌សគឺអាចបន្តដំណើរទៅមុខបានមិនផាកពីនៃទេ ស្នងក្រែងវិយជឿជាក់លើទេពកសាសបុតធីតារបស់អស់លោកអ្នកយោងតាមការចុះផ្សាយរបស់ស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញនៅថ្ងៃទី3ខែមិនិនាឆ្នាំ2023នេះបានឲ្យដឹងថាមន្ត្រីស្រាចរមិនផាកពីនៃទេក្នុងករណីអ្នកបើកបរយានជំនិះពេលមកដល់ភ្លើងស្តុបពណ៌លឿងឆ្លងផុតគំនូសពណ៌សដោយអ្នកបើកបរនៅតែអាចបន្តដំណើរទៅមុខបានស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានបញ្ជាក់ថាករណីពាក់ព័ន្ធ អ្នកបើកបរយានជំនិះពេលមកដល់លើងស្តុបពណ៌លឿងបើកបរជ្រុលបានន័យថាកង់ខាងមុខឆ្លងផុតគំនូសជាប់ពណ៌សដែលកាត់ទៅទឹងផ្លូវឬមានគំនូសថ្មើរជើងឆ្លងកាត់អ្នកបើកបរនៅតែអាចបន្តដំណើរទៅមុខបានអាចទៅមុខត្រង់បត់ស្ដាំឬបត់ឆ្វេងករណីនេះមន្ត្រីស្រាចរមិនអាចផាកពីនៃបានទេ Oh, the grammar school I like it very much. This school has a good foundation with phonics, with the very beginning of learning for reading. ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះនៅសាលារៀនក្រែងវិយូសាលារៀនក្រែងវិយូមានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាលស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀនក្រែងវិយូមានបញ្ចុះតម្លៃ 10%រយតដល់30%មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះចូលរៀននៅសាលារៀនក្រែងវិយូសគឺមានទីតាំងស្ថិតនៅខាងជើងវត្តទួលមានចម្ងាយ20ម៉ែត្រឬក៏អាចទៅអ្នកតំណងតាមរយៈលេខទូរស័ព្ទ 0739 ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ 0774 438 439 សូមអរគុណ